ส้มกูตีมวยนั่งคณะกรรมการวิดำไล่ต่างอ้อเตรียมเชียนโจดอกแบตตีมวยก็จะแบตได้ไปกระชนล้างบรรจุนซาคอมตรอเลอร์ประเทศนบอดครูก็จะเอาปองมาได้ในมนุษย์จีดมีระยะไปใบเนตีไปลื้อสำเร็จช่วงเมียนในท่าอ้อมองหายส้มบรรจุนไปขันนรีค้างสลบล้างบรรจุนซาคอมตรอประเทศนบอดระยะไปใบเนตีส้มบรรจุนส้มทายมังกรปองไอประสังกรปองส้มกรบไอออดามลูกจุนเตียวนั่งลูกเสยอังเบดกาแตงโมថ្ងៃនេះអ្នកខ្ញុំឡើងមកគាំទ្រណាគាំទ្រនៅប្រតិបត្តិដែលថាគ្រូជាឪពុកម្ដាយនៃមនុស្សជាតិហើយខ្ញុំមានដំណាមណាមកខ្ញុំចាទី1បើយោងទៅតាមវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតគ្រូមានន័យថាអ្នកដែលមានចិត្តធ្ងន់អ្នកដែលគួរឲ្យគេគោរពគឺជាអ្នកបង្ហាត់បង្រៀនចំណេះវិជ្ជាសិលសាស្ត្រផ្សេងផ្សេងដល់សិស្សហើយយើងធ្លាប់ដឹងហើយថាព្រះពុទ្ធជាបរមគ្រូចាឪពុកម្ដាយជាគ្រូដោយសារគាត់បានបានកំណត់ដល់យើងគាត់បាត់បង្រៀនយើងឲ្យចេះដើរចេះរត់ចេះនិយាយចេះស្លៀកពាក់និងចេះដឹងខុសត្រូវគ្រូបង្រៀនជាគ្រូដោយសារគាត់បង្រៀនយើងមិនត្រឹមតែជាចំណេះវិជ្ជានិងចំណេះដឹងប៉ុណ្ណឹងទេប៉ុន្តែគឺសីលធម៌និងគុណធម៌ដូច្នេះគ្រូគឺជាឪពុកម្ដាយនៃមនុស្សជាតិគ្រូគាត់បាត់បង្កើតមនុស្សជាតិមនុស្សគ្រប់ជាតិសាសន៍ហេតុអ្វីបងខ្ញុំគ្រប់ត្រូវនៅប្រតិបត្តិនេះឪពុកម្ដាយផ្ដល់តែរូបរាងកាយយើងគាត់អប់រំយើងខ្លះៗអំពីរបៀបធ្វើជាមនុស្សប៉ុន្តែគ្រូគាត់ជាអ្នកផ្ដល់នូវចំណេះដឹងសីលធម៌គុណធម៌ប្រកបដោយព្រហ្មវិហារធម៌ព្រហ្មវិហារធម៌មានមេត្តាករុណាមុទិតានិងឧបេក្ខាដូច្នេះអ្វីដែលជាលក្ខណៈសម្បត្តិរបស់គ្រូគឺគាត់តែងតែមានព្រហ្មវិហារធម៌គាត់តែងតែយកចិត្តទុកដាក់គាត់តែងតែផ្ដល់នូវអ្វីៗដែលល្អដល់កូនហើយភាសាខ្មែរយើងកូនសិស្សយើងគឺជាកូនសិស្សរបស់លោកគ្រូអ្នកគ្រូពាក្យថាកូនគឺកូនបុកនឹងសិស្សដូច្នេះបង្ហាញឃើញថាយើងគឺជាកូនរបស់លោកគ្រូអ្នកគ្រូរបស់យើងអញ្ចឹងភាសាខ្មែរគឺបានក្តោបអត្តន័យគ្រប់ជ្រុងជ្រោយថាគ្រូគឺជាឪពុកម្ដាយនៃមនុស្សជាតិហើយការលោកគ្រូអ្នកគ្រូគឺគាត់ចូលរួមយ៉ាងធំធេងនៅក្នុងការអភិក្នុងការកសាងនិងអភិវឌ្ឍធនធានមនុស្សដើម្បីមនុស្សជាតិអាចនិយាយបានថាឪពុកម្ដាយជាអ្នកផ្ដល់ជីវិតរីឯគ្រូបង្រៀនជាអ្នកផ្ដល់ចំណេះនិងសីលធម៌ចាអញ្ចឹងយោងតាមអំណាចអំណាងខាងលើនេះខ្ញុំសូមគាំទ្រ 100% ចំពោះប្រធានបទដែលថាគ្រូគឺជាឪពុកម្ដាយនៃមនុស្សជាតិសូមអរគុណចាសសូមអរគុណបេក្ខជនខាងស្របជាបន្តសូមអញ្ជើញបេក្ខជនខាងបដិសេធឡើងបញ្ជូនសារបដិសេធប្រធានបទគ្រូគឺជាឪពុកម្ដាយនៃមនុស្សជាតិរយៈពេល3នាទីបាទសូមគ្រប់គណៈអធិបតីនិងគណៈកម្មការជាថ្មីនិងអស់លោកឧស្សាហ៍ទាំងអស់ដែលមានវត្តមានទីនេះដោយសារខ្ញុំឈរនៅលើការបដិសេធដូច្នេះខ្ញុំសូមបដិសេធទាំងស្រុងថាគ្រូមិនមែនជាឪពុកម្ដាយនៃមនុស្សជាតិទេពាក្យថាមនុស្សជាតិមានន័យថាគឺជាការផ្ដុំនៃមនុស្សមួយក្រុមបើយើងនិយាយជាតិកម្ពុជាផ្ដុំដោយមនុស្ស16លាននាក់អញ្ចឹងមនុស្ស16លាននាក់នេះមិនអាចឯកោបានទេយើងអាចរស់នៅឯកោបានទេយើងឮទាំងអស់គ្នាពាក្យសកលភាវូបនីយកម្មយើងត្រូវតែរស់នៅជាមួយពិភពលោកពេលដែលយើងរស់នៅជាមួយពិភពលោកយើងត្រូវតែរត់ប្រណាំងប្រជែងជាមួយពិភពលោកតើពិភពលោកគេទៅដល់ណាយើងត្រូវតែមានទស្សនវិស័យទៅដល់នោះដូច្នេះខ្ញុំសំនួរដែលសួរវិញថាតើយើងកសាងប្រជាជាតិមួយមកមិនឯកោទេតើកសាងមកដើម្បីអីដើម្បីប្រណាំងប្រជែងជាមួយគេប្រជាជាតិមួយដែលអស់ចាប្រជាជាតិមួយដែលជោគជ័យនេះគឺយើងចង់បានអញ្ចឹងយើងសួរវិញថាប្រជាជាតិមួយដែលអស់ចាបានដោយសារនរណាដោយសារមេដឹកនាំអញ្ចឹងសាររបស់ខ្ញុំដែលខ្ញុំបដិសេធខ្ញុំចង់និយាយថាមានតែមេដឹកនាំទេដែលជាឪពុកម្ដាយនៃប្រជាជាតិមួយពីព្រោះអីពីព្រោះមានតែមេដឹកនាំទេដែលអាចដឹកនាំប្រជាជាតិមួយទៅរកភាពអស្ចារ្យបានគេមិនដែលសរសើរប្រជាជាតិមួយដែលអស្ចារ្យដោយសរសើរគ្រូទេគេសរសើរនរណាគេសរសើរមេដឹកនាំហេតុអីពីព្រោះមេដឹកនាំប្រៀបដូចជាឪពុកម្ដាយយើងម្ដាយឪពុកយើងបង្កើតយើងបង្កើតយើងមកឲ្យមានជីវិតតែមេដឹកនាំជាអ្នកនាំយើងឲ្យមានភាពអស្ចារ្យហើយអស្ចារ្យនេះមិនអស្ចារ្យតែនៅក្នុងស្រុកនៅក្នុងភូមិក្នុងឃុំរបស់យើងទេអស្ចារ្យនេះគឺអស្ចារ្យទៅនៅឆាកអន្តរជាតិថែមទៀតអញ្ចឹងហេតុអីពីព្រោះមេដឹកនាំទទួលខុសត្រូវចំពោះអាយុជីវិតរបស់មនុស្សជាតិមេដឹកនាំគឺជាអ្នកកំណត់នូវជោគវាសនានិងអនាគតរបស់មនុស្សជាតិហើយមេដឹកនាំដែលពាក្យថាកំណត់ជោគវាសនាហ្នឹងគឺហ៊ានធ្វើអីមានន័យថាឲ្យមនុស្សជាតិហ៊ានស្រមៃឲ្យមនុស្សជាតិហ៊ានបង្កើតឲ្យមនុស្សជាតិហ៊ានបញ្ចេញស្នាដៃហើយឲ្យមនុស្សជាតិហ៊ានបង្ហាញភាពអស្ចារ្យ
มันตรมแต่ปนังเมดักน้อมคือชนะปนอลออกกะหนึ่งมัดเชียวบายบำรามนุษย์เชียดเลือกครุบวิสัยแม้แต่วิสัยมวยที่ครูอาช่วยยื่นบานแต่วิสัยอบรมมวยที่ปนแต่มันอาช่วยยื่นกลายปีวิสัยอบรมที่เฮ้ยมันเมดักน้อมคือชนะเทียนเนียขนมกาชลอยตอบเตยหนังสกัดตรการะบบมนุษย์เชียดมนุษย์เชียดจังบังฮันเพียบอชาระบักลวนมนุษย์เชียดตรกาเมดักน้อมโดยเฉพาะซาจงกลอยบักย้อมเข็มเนื้อแต่กว่าปัดใส่ถ้าครูนึกแต่มันเมนเชียอปกมาได้ระบบมนุษย์เชียติคือเมดักน้อมคือเชียอปกมาได้ระบบมนุษย์เชียจังยื่นต่างอันนี้เติร์ดเชื่อเรื่องเมดักน้อมไอบ้านทำเติร์ดดำใบมนุษย์เชียมวยอจ่าสมอคุณจ่าสมอคุณไปกับจนคังปะเดซัดจีบันโต้เชียนโจดอกแวะสัวชลายส่งไปกับจนคังปะเดซัดเพื่อการสัวมวยสมโนมนต์ตะกันไปกับจนคังสอบระยะเป็นมวยนิตีบักชมสมจิมิบซัวตือบองเนี่ยบองได้ท้าประชาเนี่ยบองความโตรปิดอปงมาได้คือจีอครูคือจีอปงได้ในมนุษย์จิตจังชมจังไอ้บองช่วยบังฮางท่าประชิดชิดมวยได้ออกฉาประชิดชิดมวยได้ชุบชีตาบรรดาโมพินุนาสมอคุณจ่าสมส่งไปกับจนคังสรอบฉลายนังสมนัวได้เหมือนเอาเลยอย่าไปใบเนตีให้เถื่อการซัวสมมุยสมนัวตอบวิ่งสมองคนลูกครูตามปัตตาลูกครูไอ้ให้ขยมปอนบ้านยิ่งแม่รำทางยิ่งตัวยิ่งจ้างติดตั้งเป็นลูกครูหายเนี่ยบอกมันจะเงี้ยนะจ้าฉลายตอบนังสมนัวบ้านลูกครูว่านะขยมส่งเบาสายทางปัจจัยจิตมวยอาจุกใจมันจะไงดาวซานนาจ้าขยมส่งบ่งไว้สมนัวนังติดทัตตาลูกครูวันเมื่อภาษาไทยเมื่อดักน้อมจะเนี่ยทวีอายปัจจัยจิตมวยได้จำราญกดทวีอายปัจจัยจิตมวยนั่งเมื่อสบบันจากยมความโตรปนแต่สัวธาตาเนี่ยนาคลาดแต่ใจบันจัดตกเฉียบเมื่อดักน้อมนิยุรอดมันไตรปฏิเนธปฏิได้หรือก็สมัยแต่ปงมาได้ก็จะเมื่อดักน้อมเจ็บพิเศษครูบังเรียนอังไอคือจะเมื่อดักน้อมครูบังเรียนบังกาดอามินกี่เอาท่ากลายปีจมเนี่ยดังกลายปีจมในสลัดท้อนังกุลท้อให้กอดก็จะเนี่ยแต่ทวีเอาซะบางการในใกล้สมัยจ้าจังคือตั้งปียื่นโจตั้งปีปกมาได้บรรจุนซะแต่โจเรียนในศาลาคือปกมาได้ปั้นปั้นสกเรตุกจัดเชื่อเจ็ดรู้จะหายทางครูบังเรียนนังอาจบังเรียนโกนบังก่อนนังเอาเมียนสุบันเอาเมียนเอาเมียนชั้นเตะดำไปทวีจิตโปรละอโดยฉะนั้นยมชายตั้งสำนวนระบาดลูกบ่อลูกรู้ทางประเทศเจียนมวยไอ้ได้จำนานบ้านมีอาศัยกตาจราปนได้มันเมดักน้อมแต่มวยเต้เมดักน้อมกระตับกับเมดักน้อมเปสกังกับเมดักน้อมคือบังคับเมดักน้อมไปกั้นแต่ฉลาดเลดเดอร์กลัวกลัวเลดเดอร์บาสันอยากกอดดักน้อมปนแต่กอดดับใบแต่พาวใหญ่ต่อคล้วนปนแต่คนมันบานบังคับเมดักน้อมเซนเซนเต้เต้นกปัตเตจิตนั่งนั่งมันดวงดึงเต้ปนแต่เปสกังกับครูบังเรียนก้อนมันประก้อนจีเมดักน้อมไหนปนแต่ก้อนบังการก้อนทอสละทอเพื่อไอ้เราเห็นกับเห็นสมัยด้วยคนนี้ให้กดจิตเนี่ยชุ่มเชงจิตเนี่ยปอนในคาถาไก่ดินนายน้อมจงอ้อตึดำรองตึดำใบอ้อยเสื้อระบกกอดนั่งอ่ะจากการเพียบจบใจพี่น้องชมชั้นสายชายนั่งสำนวนลูกครูท้ามโนสิทธิ์ไอ้ได้จำหลานบ้านไอ้จบใจบ้านครูบังเรียนตาตนที่สำคัญครั้งนะจำตั้งเพียกดจำตั้งเป็นกุมารเพียบได้แก่คาถากุมารเพียบก็จะกระดาษซ้อมมาเพียงก็ใส่แต่เลยก้ากุ้งวิ่งระบกครูบังเรียนตาครูบังเรียนไอ้กูให้กอดเติบเลยล้อนึกว่าเติบเลยล้อบักครูบังเรียนกูไม่ให้กอดเติบเลยกระนึกว่านั่งเติบเลยกระโดยฉะนั้นครูบังเรียนตาตัวในตีสำคัญจีเนี่ยดักน้อมแต่งในขนมสถาบันอบรมแต่งในขนมสถาบันสังคมก็โดยจีในขนมคณะอันตรายจีได้จ้าสมกุลอันบ้านไม่ขยมบ้านชายนั่งสำนวนลูกครูมวยให้ขยมสู้ลูกครูบังแทนแต่มนุษย์นั่งสัตว์เขาคนนี้ตรังไหนตรังไปประปดกอดบานแน่นอนยังชานหายหายยังดังหายท้าเปียธามันดูเจียดคือเหมือนดูครบเจียดสะจังสัวท่าหาดับไว้บานท่ากรูเจียปงมาได้ระบังมันดูเจียดพวกเหมือนนุ่มเหมือนแมนจิตสัตตีปาสั้นเจียเหมือนเมียนครูบังเรียนเหมือนเมียนครูได้เจียแค่ดักครูบาเจียยังเต้ท่าเต้าเหมือนดูกากระบังเหมือนเดิมสติสปายยังแย่บังเหมือนเดิมปัญญาเยี่ยนบังเหมือนเดิมตาเป็นในเขาพลายปิดสัตได้เลยตีโดยในหายบานเจียจับกำนัดเพลียมคือก้นแต่ตัวกะอบรมนานน้องเปียกปงมาได้โดยเคลียร์นั่งได้ครูบังเรียนนาตุนได้จะเนี่ยอบรมนั่งบันดอกกำนัด
วิจมินจนสุธาบาสันจีอัดเมียนครูบังเรียนเตต้ามนุษย์นังสัตว์ไม่ระบายเข้าคณีบาสมออกทุนให้ให้เข้มสมออกคนจุบพบโอนสไลมาสมออกคนมาแต่ประกอบโอนแมนผมยังอยู่เชิญได้มาเข้มสมพอการพันยุลมันปีบาเถ้าหายไอ้มนุษย์นั่งสัตว์เขาเนี่ยอย่างดุริยางในแก่อานาโตมีกายวิภิกเวชีระบบมนุษย์เขาพิสัตยังคือสัตว์โกนมนุษย์เขาเนี่ยกายวิภิกเวชีខ្ញុំសូមជម្រាបជូនមួយទៀតតាមរយៈសរីរៈវិទ្យា physiology មានន័យថាអ្នកវិទ្យាសាស្ត្របានរកឃើញថាខួរក្បាលមនុស្សខុសពីខួរក្បាលសត្វមានន័យថាខួរក្បាលមនុស្សធំជាងខួរក្បាលសត្វខួរក្បាលមនុស្សមានចំណែកមួយចំណែកដែលបែកទៅជាចំណែកតូចៗហ្នឹងខុសអំពីសត្វដោយសារមនុស្សគេហៅមនុស្សគេរកឃើញថាមានខួរក្បាលដែលមានប្រាជ្ញាលើពីសត្វគឺជាការវិវត្តនៃដំណាក់កាលចុងក្រោយរបស់សត្វបានន័យថាបំបែកខួរក្បាលពីសត្វហ្នឹងឲ្យទៅជាមានសមាសភាពមួយដែលមានប្រាជ្ញាជាងសត្វតើប្រាជ្ញារបស់មនុស្សហ្នឹងធ្វើអីមនុស្សកើតចេះឆ្ងល់សត្វអត់ចេះឆ្ងល់ទេតែមនុស្សចេះឆ្ងល់មនុស្សមិនធំតែចេះឆ្ងល់ទេព្រោះដោយសារតែមនុស្សចេះឆ្ងល់មនុស្សចង់ចេះព្រោះឆ្ងល់ចង់បានចម្លើយអញ្ចឹងមនុស្សស្វែងរកចម្លើយពេលដែលស្វែងរកចម្លើយមនុស្សចង់ចេះក្រោយពីមនុស្សចេះហើយមនុស្សចង់បានស្អាតចង់បានល្អអញ្ចឹងមនុស្សឆ្នៃរបស់ដែលមានស្រាប់ហ្នឹងឲ្យកាន់តែល្អជាងមិនធំតែប៉ុណ្្នឹងឯងមនុស្សមានប្រាជ្ញាហ្នឹងថែមទៅទៀតដើម្បីនឹងបង្កើតអ្វីដែលថ្មីអញ្ចឹងសត្វរស់នៅជាធម្មជាតិសត្វចាបសំបុកចាបដែលមានសំបុកប៉ុណ្្នឹងកើតមកពេលណាកូនវាក្រោយមានសំបុកដដែលអត់ដូរទេប៉ុន្តែខ្មែរយើងមើលមនុស្សរបស់យើងមែនទេពីការពីកើតមកសង់ជាខ្ទមស្បូវដូរទៅជាក្បឿងដូរទៅជាឈើដូរទៅជាស៊ីម៉ង់ឡាក់ឡាក់ដូច្នេះកន្លែងនេះដែលខ្ញុំចង់និយាយថាតាមពិតមានលក្ខណៈច្រើនទៀតតែដោយសារពេលវេលាខ្ញុំយកតែកន្លែងសំខាន់មកជំរាបជូនគឺភាពខុសគ្នារវាងមនុស្សនិងសត្វគឺខុសគ្នាត្រង់ខួរក្បាលដែលខួរក្បាលផ្ទុកទៅដោយប្រាជ្ញាមួយដែលខុសអំពីសត្វហើយប្រាជ្ញានោះគឺអីគឺឆ្ងល់ចង់ចេះចង់ដឹងចង់ឆ្នៃចង់បង្កើតសូមអរគុណចាសជាបន្តឈានចូលដល់សំណួរពីអ្នកចូលរួមនេះខ្ញុំសូមអ្នកចូលរួមពីសំណួរដែលអាចធ្វើការសួរមួយសំណួរទៅកាន់បេក្ខជនខាងស្របហើយម្នាក់ទៀតធ្វើការសួរមួយសំណួរទៅកាន់បេក្ខជនខាងបដិសេធបាទសូមគ្រប់មនុស្សសួរខ្ញុំសូមផ្ដាមសំណួរតែម្ដងបាទសូមសួរបាទទាំងខាងស្របនិងខាងបដិសាតែម្ដងបាទសូមតែមួយសូមតែមួយបាទសូមតែមួយបាទអញ្ចឹងសំណួររបស់ខ្ញុំសួរថាតើតើអ្នកដឹកនាំយើងអាចចាត់ទុកថាជាគ្រូដែរឬទេសួរខាងណាខ្ញុំសូមសួរខាងបដិសាបាទជារបងសូមគោរពគ្រូចន្ទថាហើយបាទអ្នកប្រកួតបាទសំណួររបស់ខ្ញុំគឺដោយសារប្រធានបទយើងអត់បញ្ជាក់ថាគ្រូល្អឬមិនល្អប៉ុណ្ណាចង់សួរទៅបងស្រីថាតើបងស្រីមានអំណះណាស់មានអំណះណាស់អីដែលថាគ្រូល្អនឹងជាឪពុកម្ដាយនិស្សិតឧទាហរណ៍បើសិនគ្រូនឹងខូចតែយ៉ាងម៉េចទៅអរគុណច្រើនឲ្យនឹងសំណួរនេះបានខ្ញុំខនឲ្យនិយមន័យមិនទៅហៅថាអ្នកដឹកនាំអ្នកដឹកនាំគឺជាមនុស្សដែលមានឥទ្ធិពលដែលអាចទៅអិនស្ប៉ាយមនុស្សដទៃទៀតឲ្យជឿលើខ្លួនបានហើយឲ្យអាចធ្វើតាមខ្លួនបានដើម្បីសម្រេចគោលដៅរួមមួយទាំងអស់គ្នាអញ្ចឹងពាក្យថាឥទ្ធិពលនេះមានចំណុច3ប្រប័យរបស់អ្នកដឹកនាំទី1ភាពសំសួនផ្នែកកាយសម្បទាមានន័យថាជាមនុស្សដែលមានកាយសម្បទារឹងមាំរហ័សរហួនមាំមួនល្អបើបានស្អាតទៀតរឹតតែល្អបាទទី2គឺជាមនុស្សដែលមានភាពសំសួនផ្នែកសមត្ថភាពមានន័យថាមានចំណេះដឹងជំនាញនិងបទពិសោធន៍បើយើងនិយាយពីសញ្ញាបត្រមាន Bachelor Degree មាន Master Degree មាន PhD Post Graduate កាន់តែល្អភាពសំសួនទី3គឺគេហៅថាភាពជាគំរូ Role Model ជាមនុស្សដែលមានសុជីវធម៌ជាមនុស្សដែលមានសីលធម៌ជាមនុស្សដែលមានក្រមសីលធម៌ជាមនុស្សដែលមានព្រហ្មវិហារធម៌ឃើញគេក្រឈឺឃើញគេអត់ចេះឈឺឃើញគេពិបាកឈឺ
ឃើញគេរងទុក្ខវេទនាឈឺតើគាត់ជាគ្រូដែរឬទេមិនពិបាកឆ្លើយចឹងបើមនុស្សមាន3ហ្នឹងហើយស្រួលឆ្លើយបំផុតគឺដោយសារគាត់មាន role model ភាពជាគំរូមួយដែលយើងទាំងអស់គ្នាបើយើងលើកគាត់ឲ្យធ្វើជាមេដឹកនាំដោយសារតែគាត់មានភាពជាគំរូនេះគឺគាត់ប្រកាសជាគ្រូរបស់យើងប៉ុន្តែមិនមែនគ្រូទៅបង្រៀននៅតាមសាលាប៉ុន្តែគ្រូនេះគេហៅ model មួយដែលយើងត្រូវតែ follow តាមគាត់ដើរតាមគាត់បើគាត់រៀនបាន PhD យើងត្រូវតែអីរៀនឲ្យបាន PhD បើគាត់សុភាពរៀបសារត្រូវតែសុភាពរៀបសារឲ្យដូចគាត់កន្លែងនេះដែលខ្ញុំចង់ជំរាបជូនថាមេដឹកនាំក៏ជាគ្រូមួយដែរប៉ុន្តែមិនមែនជាគ្រូនៅក្នុងសាលាគឺជាគ្រូនៅក្នុងសង្គមមួយដែលយើងត្រូវតែធ្វើតាមអញ្ចឹងកន្លែងនេះខ្ញុំចង់ឆ្លើយថាចម្លើយរបស់ខ្ញុំគឺគ្រូប៉ុន្តែគ្រូក្រៅសាលាគ្រូនៅក្នុងសង្គមសូមអរគុណចាសសូមអរគុណបេក្ខជនខាងបដិសេធជាបន្តសូមឲ្យបេក្ខជនខាងស្របឆ្លើយនឹងសំណួររបស់អ្នកចូលរួមរបស់យើងដែលសួរថាប្រសិនបើគ្រូគឺជាឪពុកម្ដាយនៃមនុស្សជាតិចុះបើគ្រូមិនល្អតើជាឪពុកម្ដាយនៃមនុស្សជាតិបានយ៉ាងម៉េចចាសូមអរគុណចំពោះសំណួរនេះហើយឃើញថាតាមពិតយើងពិបាករកសំណួរសួរក្នុងភាគីស្របមែនតើឃើញទេព្រោះថាប្រធានបទនេះគឺជាប្រធានបទដែលត្រឹមត្រូវចាអញ្ចឹងពិបាករកសំណួរបដិសេធណាហេតុអីបានខ្ញុំនិយាយអញ្ចឹងឆ្លើយតបនឹងសំណួររបស់ខ្ញុំមិនដឹងថាបងប្រុសឬប្អូនប្រុសទេខ្ញុំសូមសួរទៅគាត់វិញថាតើព្រះសង្ឃដែលប្រព្រឹត្តអំពើមិនល្អធ្វើឲ្យប៉ះពាល់ដល់ព្រះកិត្តិនាមរបស់ព្រះពុទ្ធឬក៏អត់ដូចគ្នាដែរគ្រូដែលមិនល្អគឺជារឿងបុគ្គលប៉ុន្តែគ្រូគឺជាគោរមងារមួយគឺជាមុខរបរវិជ្ជាជីវៈមានតថ្លៃធ្នូដែលទគួរទទួលបាននៃការគោរពចាំវាខុសគ្នាពីលក្ខណៈបុគ្គលនិងលក្ខណៈមុខរបរវិជ្ជាជីវៈចាំខ្ញុំបកស្រាយហើយថាព្រះសង្ឃដែលគាត់ប្រព្រឹត្តអំពើមិនល្អស្មាត់ទៅតែដឹកគុណមិនធ្វើឲ្យប៉ះពាល់ដល់ព្រះកិត្តិនាមរបស់ព្រះពុទ្ធទេព្រះពុទ្ធជាទីសក្ការៈជាបរមគ្រូដូចគ្នាដែរគ្រូបង្រៀនគឺជាបុគ្គលដែលគួរឲ្យគោរពគួរឲ្យគោរពកោតស្ញោចដោយសារគាត់លះបង់ខ្លួនឯងដើម្បីអ្នកដទៃបើតាមសុភាសិតចិនវិញណាគាត់ថាគ្រូបង្រៀនហាក់ដូចជាទៀនមួយដើមដែលដុតបំផ្លាញខ្លួនឯងដើម្បីបំភ្លឺអ្នកដទៃសូតាតាគាត់គួរឲ្យគោរពដែរឬអត់សូតាតាគាត់ជាឪពុកម្ដាយនៃមនុស្សជាតិឬក៏អត់ខ្ញុំមានគ្រូបង្រៀនម្នាក់ដែលបង្រៀនខ្ញុំតាំងពីនោះដែលគាត់ចាប់ផ្ដើមក្នុងអាជីពជាគ្រូបង្រៀនតាំងពីអាយុ17ឆ្នាំរហូតដល់គាត់ទទួលមរណភាពអាយុ60ឆ្នាំសូតាតាគាត់បង្ការធនធានមនុស្សឲ្យពិភពលោកបានប្រមាណ1000ប្រមាណ10000នាក់សូតាតាមុខរបរជាគ្រូបង្រៀនបានបង្ការនៅប្រាក់ចំណូលជូនគាត់ច្រើនប៉ុណ្ណាប៉ុន្តែគាត់នៅតែជ្រើសរើសយកអាជីពជាគ្រូបង្រៀនដោយសារគាត់ស្រឡាញ់វិស័យអប់រំគាត់ចង់ឃើញកូនខ្មែរទាំងអស់គ្នាទទួលបាននៅចំណេះដឹងជំនាញនិងសិលធម៌និងគុណធម៌អញ្ចឹងតាមឆ្លើយតបនឹងសំណួររបស់បងប្រុសគ្រូបង្រៀនដែលមិនល្អមិនធ្វើឲ្យប៉ះពាល់ដល់ដង្កិត្តនាមរបស់គ្រូបង្រៀនទាំងអស់នោះទេព្រោះគ្រូបង្រៀនគឺជាគោរមងារដល់ថ្លៃថ្នូរដល់គួរឲ្យគោរពខ្ញុំសូមគោរពម្ដងទៀតចំពោះបងប្អូនប្រហែលជាអាចមានរៀមច្បងខ្លះគាត់ជាគ្រូបង្រៀននៅក្នុងវេទិកានេះដែរគឺយើងទាំងអស់គ្នាគោរពឲ្យតម្លៃគ្រូបង្រៀនទោះជាមានបុគ្គលខើខូចលក្ខណៈបុគ្គលប៉ុន្តែមិនប៉ះពាល់កិត្តិនាមរបស់គ្រូបង្រៀនទេចាសសូមអរគុណចាសអរគុណជាបន្តឈានចូលដល់សំណួរពីគណៈកម្មការវិយតម្លៃរបស់យើងវិញម្ដងដោយសូមឲ្យសួរមួយសំណួរទៅកាន់បេក្ខជនខាងស្របហើយមួយសំណួរសួរទៅកាន់បេក្ខជនខាងបដិសេធបាទខ្ញុំសូមសួរទៅខាងបដិសេធបាទបេក្ខជនបដិសេធថាគ្រូមិនមែនជាអ្នកដឹកនាំទេបាទតែអ្នកដឹកនាំមានគ្រូដែរឬអត់អូខ្ញុំឃើញថាគ្រូគឺជាអ្នកដឹកនាំនៃឪពុកម្ដាយនៃមនុស្សជាតិហើយឲ្យតែឃើញឪពុកម្ដាយស្លាប់កូនយំហើយប៉ុន្តែដល់ពេលគ្រូស្លាប់អត់ធ្វើឃើញមានកូនណាយំផងហេតុអីបានអញ្ចឹងមិនបានប៉ុណ្្នឹងអរគុណច្រើនច
จ้าอกุนสมឲ្យបេក្ខជនខាងស្របឆ្លើយសំណួរមុនមិញអាចចាប់សំណួរបានចាអកុនសំណួររបស់លោកគ្រូចាក់ដោតមែនតើលោកគ្រូគាត់ចូលចិត្តសួរសំណួរចាក់ដោតប៉ុន្តែខ្ញុំសូមរៀបនិទានមែននិទាននេះគឺនិយាយរឿងមួយជូនតបងបងប្អូនទាំងអស់គ្នាស្ដាប់គ្រូបង្រៀនខ្ញុំម្នាក់ដែលគាត់បានទទួលមរណភាពដោយសារករណីចោរឆក់គាត់បានបូជាជីវិតរយៈពេលមួយជីវិតរបស់គាត់ទៅក្នុងវិស័យអប់រំគាត់លះបង់កម្លាំងកាយចិត្តបញ្ញាស្មារតីដើម្បីសិស្សានុសិស្សរបស់គាត់ទាំងអស់គ្នាគាត់កាចណាស់នៅក្នុងថ្នាក់រៀនគឺសិស្សណាដែលមិនខិតខំប្រឹងប្រែងរៀនសូត្រគឺត្រូវបំពាត់គាត់ចា៎ពីនៃបោះថ្នាក់ដោះប្រគុនធប់ឆ្លងកាត់ទាំងអស់ហើយគាត់ត្រូវបានគាត់ទៅទទួលគ្រោះថ្នាក់មួយគឺមានចោរឆក់គាត់ថ្នាក់ពីលើម៉ូតូដែលគាត់បាត់បង់ស្មារតីត្រូវបានបញ្ជូនទៅពេទ្យហើយខ្ញុំផ្ទាល់ទៅពេលដែលលើព័ត៌មាននេះខ្ញុំមានក្រុមឆាតមួយបង្កើតមកគឺសិស្សរបស់គាត់រាប់រយនាក់បានអែតចូលក្នុងក្រុមហ្នឹងរហូតដល់សិស្សដែលនៅទាំងសហរដ្ឋអាមេរិកក៏គាត់តាក់ទងមករហូតថាតើអ្នកគ្រូយ៉ាងម៉េចហើយរហូតដល់នាំគ្នាចូលជាថវិកាផ្សេងៗដើម្បីជួយសង្គ្រោះជីវិតរបស់គាត់ប៉ុន្តែគាត់អនុធម៌មែនតើខ្ញុំអាចជួយគាត់បានទេទីបំផុតគាត់ទទួលមរណភាពនៅមន្ទីរពេទ្យកាលម៉ែតសិស្សទាំងអស់របស់គាត់គ្រប់ចំនួនគឺមានការសោកស្ដាយមែនតែនរួមទាំងខ្ញុំមិនមែនថាមិនយំទេយំទឹកភ្នែកហៀទឹកភ្នែកហូរប៉ុន្តែអ្វីដែលខូចចិត្តលើនឹងតាទៀតហ្នឹងគឺយំចេញពីបេះដូងការបាត់បង់អ្នកគ្រូបង្រៀនម្នាក់ដល់គេហៅថាដល់មានតម្លៃសម្រាប់វិស័យអប់រំហើយយើងបាត់បង់នៅធនធានមនុស្សមួយអ្វីដែលគាត់ជាគ្រូបង្រៀនដ៏សាមញ្ញម្នាក់ធម្មតាគាត់មិនមានអីពិសេសទេប៉ុន្តែបេះដូងដ៏កក់ក្ដៅរបស់គាត់បេះដូងដ៏អស្ចារ្យរបស់គាត់បានបង្រៀនសិស្សរាប់ពាន់រាប់ម៉ឺននាក់ដែលបច្ចុប្បន្នខ្ញុំអាចឈរនៅលើវេទិកានេះបានក៏រក្សាគុណូបការៈរបស់គាត់ដែរគាត់បង្រៀនយើងឲ្យធ្វើជាមនុស្សល្អបណ្ដុះនូវគំនិតស្មារតីភាពជាអ្នកដឹកនាំទទួលខុសត្រូវចំពោះទង្វើរបស់ខ្លួនឯងទទួលខុសត្រូវចំពោះសង្គមសួរថាតើយើងយំទេនៅពេលដែលគ្រូគាត់ទទួលមរណភាពជាពិសេសនៅពេលដែលគាត់ទទួលមរណភាពទាំងមិនគួរគឺជា accident មួយដែលធ្វើឲ្យគាត់បាត់បង់ជីវិតហើយនៅពេលដែលគាត់បាត់បង់ជីវិតហ្នឹងគាត់មិនទាន់ចូលនិវត្តន៍ទេគាត់ចំណាយពេលរាប់សិបឆ្នាំរបស់គាត់ដើម្បីពលីដល់វិស័យអប់រំដូចគ្នាហើយខ្ញុំបានចាប់បានប្រធានបទនេះខ្ញុំចាប់ខាងស្របខ្ញុំអណាដោយសារខ្ញុំមិនចង់ពោពាក្យណាដែលប៉ះពាល់ដល់គ្រូបង្រៀនទេគាត់ពិតជាក្រុមងារដែលគួរឲ្យគោរពគួរជាទីសក្ការៈអាចថាគាត់ជាមេដាបៃតាទី2របស់យើងទាំងអស់គ្នាចាសសូមអរគុណចាសសូមអរគុណជាបន្តសូមបេក្ខជនខាងបដិសេធឆ្លើយនឹងសំណួរពីគណៈកម្មការរបស់យើងឆ្លើយអរគុណជំរាបជូនថាសំណួរសួរថាមេដឹកនាំគឺជាគ្រូតែគ្រូមិនមែនជាមេដឹកនាំមែនដែរឬទេអញ្ចឹងឯងអរសំទោសខុសទេគាត់សួរថាបាទអឺដំបូងការបោះស្រាយរបស់បេក្ខជនបដិសេធហ្នឹងដំបូងបំផុតគឺបដិសេធថាអ្នកដឹកនាំមិនមែនជាគ្រូទេអញ្ចឹងមែនទេដំបូងបាទក្រោយមកបែរឆ្លើយសំណួររបស់បេក្ខជនស្របថាអ្នកដឹកនាំក៏មានធាតមួយមានចំណែកមួយជាគ្រូដែរសំណួរឥឡូវខ្ញុំសម្រួលម្ដងទៀតទៅឲ្យស្រួលស្ដាប់ថាតើអ្នកដឹកនាំនឹងអាចទៅជាអ្នកដឹកនាំល្អបានទេបើសិនជាគាត់អត់មានគ្រូអត់មានគ្រូបាទអត់គ្រូអញ្ចឹងបើសំណួរខ្ញុំថាតើអ្នកដឹកនាំអាចមានគ្រូដែរឬអត់ចង់ផ្ដោតលើកន្លែងហ្នឹងបាទបាទ clarify តិចខ្ញុំអត់បាននិយាយថាគ្រូមិនមែនជាអ្នកដឹកនាំទេខ្ញុំអត់បាននិយាយអញ្ចឹងទេតែខ្ញុំឈរនៅលើបដិសេធខ្ញុំបដិសេធថាដោយសារបដិសេធលើប្រធានបទនេះប្រធានបទនិយាយថាគ្រូគឺជាឪពុកម្ដាយដែលនៃមនុស្សជាតិដែលខ្ញុំបដិសេធខ្ញុំថាគ្រូមិនមែនជាឪពុកម្ដាយនៃមនុស្សជាតិទេគឺមេដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិណាខ្ញុំសូម clarify ខ្លះនឹងបាទបាទអញ្ចឹងសម្រួលសំណួរបន្តិចចុះចង់បញ្ជាក់ថាតើអ្នកដឹកនាំអាចក្លាយទៅជាឪពុកម្ដាយរបស់មនុស្សជាតិបានដូចម្ដេចទៅបើសិនជាគាត់មិនមែនជាសិស្សល្អមានន័យថាគាត់អត់មានគ្រូនឹងហើយមានន័យថាគាត់មិនបានគ្រូល្អបរៀនគាត់តើគាត់អាចទៅជាអ្នកដឹកនាំល្អដែរឬទេ
ខ្ញុំសូមអរគុណហើយខ្ញុំសូមឆ្លើយជូនឆ្លើយនេះឲ្យខ្ញុំនឹងពន្យល់វិញអញ្ចឹងបាននៅសារចុងក្រោយរបស់ខ្ញុំខ្ញុំបានបញ្ជាក់ជូនថាមេដឹកនាំគឺជាឪពុកម្ដាយរបស់មនុស្សជាតិហើយខ្ញុំបិទការបង្ហាញរបស់ខ្ញុំការរៀបរាប់របស់ខ្ញុំថាដូច្នេះយើងត្រូវជ្រើសរើសមេដឹកនាំឲ្យបានត្រឹមត្រូវបាទកន្លែងនេះខ្ញុំបានបញ្ជាក់ច្បាស់ត្រឡប់មកវិញថាតើនរណាដែលអាចជាមេដឹកនាំ everybodyពេលដែលខ្ញុំនៅខ្លួនមួយខ្ញុំជាមេដឹកនាំខ្លួនខ្ញុំប៉ុន្តែពេលដែលខ្ញុំមានគ្រួសារខ្ញុំคล้ายទៅជាមេដឹកនាំគ្រួសារពេលដែលខ្ញុំទៅធ្វើការនៅក្នុងស្ថាប័នខ្ញុំនឹងអភិវឌ្ឍខ្លួនឲ្យคล้ายទៅជាមេដឹកនាំស្ថាប័នហើយបន្តបើសិនជាខ្ញុំចង់មិនមែនដាក់មកដោយស្រាប់ស្រាប់ទេយើងត្រូវតែកសាងដូចខ្ញុំបានជំរាបជូនពីម្សិលមិញយើងបៀលខ្លួនយើងឲ្យคล้ายទៅជាមេដឹកនាំកម្រិតជាតិតទៅទៀតទៅអញ្ចឹងសរុបមកវិញខ្ញុំចង់ប្រៀបជូនថាដោយសារប្រធានបទនេះបានបញ្ជាក់ច្បាស់ថាគ្រូគឺជាឪពុកម្ដាយនៃមនុស្សជាតិមិនមែនមនុស្សម្នាក់មិនមែនគ្រួសារមួយមិនមានស្ថាប័នមួយគឺជាតិទាំងមូលដូច្នេះបានខ្ញុំលើកបដិសេធនេះខ្ញុំថាមានតែមេដឹកនាំហើយមេដឹកនាំណាគឺមេដឹកនាំជាតិដែលជាឪពុកម្ដាយរបស់មនុស្សជាតិមួយបាទដូច្នេះតែមិនមែនមានតែគាត់មួយបើសិនយើងនិយាយថាតើគ្រូបាទខ្ញុំសូមបកមកវិញថាតើគ្រូអាចជាមេដឹកនាំអត់ខ្ញុំឡើយរបស់ខ្ញុំ yes ប៉ុន្តែជាមេដឹកនាំនាំឲ្យមនុស្សចេះធម្មណាចេះត្រង់នៅក្នុងវ័យសិក្សាបើគាត់បង្រៀនដូចខ្ញុំអញ្ចឹងគ្រាខ្ញុំរៀនចប់បណ្ឌិត PhD មានន័យថាខ្ញុំបានទទួលការដឹកនាំពីគ្រូបង្រៀនរបស់ខ្ញុំរយៈពេលមក PhD ហ្នឹងទៅបាទប៉ុន្តែចប់ PhD នរណានឹងដឹកនាំខ្ញុំតទៅទៀតនៅក្នុងសង្គមមានន័យថាមេដឹកនាំជាតិបាទសូមអរគុណបាទចាអគុណជាបន្តឈានចូលដល់វគ្គសរុបខ្លឹមសារគ្រប់គ្រងឬបដិសេធប្រធានបទដូចនេះសូមឲ្យបេក្ខជនខាងស្របធ្វើការសរុបខ្លឹមសារគ្រប់គ្រងប្រធានបទគ្រូគឺជាឪពុកម្ដាយនៃមនុស្សជាតិរយៈពេល3នាទីចាសូមអរគុណជាថ្មីម្ដងទៀតចំពោះប្រធានបទនេះគឺខ្ញុំមានអារម្មណ៍ថា emotional មែនតើណាចំពោះប្រធានបទមួយនេះព្រោះខ្ញុំផ្ទាល់ឆ្លងកាត់នៅបទពិសោធន៍ជាច្រើនហើយខ្ញុំយល់ថាគ្រូបង្រៀនពិតជាឪពុកម្ដាយនៃមនុស្សជាតិយ៉ាងពិតគ្រូបង្រៀនពិតមែនតែគាត់មិនបានផ្ដល់ជីវិតដល់យើងទេមិនបានផ្ដល់រូបរាងកាយឲ្យយើងទេប៉ុន្តែអ្វីដែលគាត់ផ្ដល់ឲ្យយើងគឺចំណេះដឹងជំនាញសីលធម៌និងគុណធម៌ប្រកបទៅដោយព្រមវិហេធម៌ដូច្នេះខ្ញុំនៅតែគាំទ្រថាគ្រូបង្រៀនជាឪពុកម្ដាយនៃមនុស្សជាតិមានពាក្យស្លោកមួយដែលនិយាយថាគ្រូបង្រៀនជាវិស្វករនៃចំណេះដឹងនិងសីលធម៌សង្គមយើងគិតមើលថាតើអាគារមួយនេះអាចសាងសង់បានអត់បើមិនមានការគូសប្លង់ពីវិស្វករទៅលើវិស្វករសំណង់វិស្វករខាងគ្រឿងបង្គុំវិស្វករអគ្គិសនីជាដើមគឺត្រូវមានការធាតចូលផ្សេងផ្សេងគ្នាដូចគ្នាយ៉ាងដែរមនុស្សយើងនៅពេលដែលយើងមានតែសម្បកក្រៅរូបរាងកាយប៉ុន្តែយើងគ្មានដួងព្រលឹងថាតើយើងនឹងសត្វធាតមានអ្វីខុសពីគ្នាមនុស្សដែរគ្មានចំណេះដឹងគ្មានជំនាញគ្មានសិលធម៌គ្មានគុណធម៌มันមានអ្វីខុសគ្នាពីសត្វធាតទេនេះគឺជាចំណុចខុសគ្នារវាងសត្វហើយនឹងមនុស្សដូចគ្នាចឹងដែរឪពុកម្ដាយមកផ្ដល់កំណត់ឲ្យយើងផ្ដល់រូបរាងកាយឲ្យយើងនឹងគាត់ជាគ្រូបង្រៀនទី1ដែលបង្រៀនឲ្យយើងចេះដើរចេះនិយាយចេះអ្វីផ្សេងផ្សេងប៉ុន្តែគ្រូបង្រៀនគឺដើរតួនាទីសំខាន់ណាស់ក្នុងការរៀបចំមានផ្ដាត់កំណត់ដល់យើងឲ្យការចេះកាក់ចេះកឹតចេះមានសីលធម៌សុជីវធម៌និងគុណធម៌គាត់ផ្ដល់នៅដួងព្រលឹងរបស់យើងដើម្បីឲ្យយើងបំពេញនូវភាពខ្វះខាតដែលឪពុកម្ដាយមកផ្ដល់ជូនយើងបើសិនមនុស្សមានតែរូបរាងកាយប៉ុន្តែគ្មានដួងព្រលឹងសួរថាតើយើងមានអ្វីខុសប្លែកពីសត្វធាតដូច្នេះខ្ញុំសូមគាំទ្រយ៉ាងពេញទំហឹងទៅលើប្រធានបទដែលថាគ្រូគឺជាឪពុកម្ដាយនៃមនុស្សជាតិគ្រូជាអ្នកបង្កើតនូវចំណេះដឹងជំនាញសិលធម៌និងគុណធម៌ហើយគាត់ជាអ្នកផ្ដល់នូវព្រលឹងដល់យើងទាំងអស់គ្នាបន្ថែមទៅលើរូបរាងកាយដែលយើងមានអំពីឪពុកម្ដាយសូមអរគុណចាអរគុណជាចុងក្រោយសូមឲ្យបេក្ខជនខាងបដិសេធធ្វើការសរុបខ្លឹមសារបដិសេធប្រធានបទគ្រូគឺជាឪពុកម្ដាយនៃមនុស្សជាតិរយៈពេល3នាទីចង់ជំរាបជូនដែរថាស្អីក៏ដោយមានការផ្លាស់ប្ដូរទោះបីយើងចង់មិនចង់ក៏ធម្មជាតិផ្លាស់ប្ដូរយើងដែរប៉ុន្តែយើងកុំទុកឲ្យធម្មជាតិផ្លាស់ប្ដូរយើងបើតែយើងប្រើប្រាស់ធម្មជាតិឆ្នៃធម្មជាតិដើម្បីធ្វើឲ្យការផ្លាស់ប្ដូររបស់យើងទៅជាផ្លាស់ប្ដូរមួយដែលវិជ្ជមានទៅជាការផ្លាស់ប្ដូរមួយដែលអស្ចារ្យសម្រាប់ប្រជាជាតិយើង
ខ្ញុំលើកឧទាហរណ៍ពីដើមពីខ្ញុំនៅតូចឪពុកម្ដាយខ្ញុំប្រាប់ខ្ញុំថាគ្រូគឺជាមាតាទី2ទៅទៀតបន្ទាប់ពីម៉ាក់ប៉ាបាទហេតុអីនឹងឪពុកម្ដាយខ្ញុំថាប៉ុន្តែលើដល់ចំនួនខ្ញុំថាសម្រាប់កូនខ្ញុំមិនមែនគ្រូអត់ខ្ញុំមិនមែនថាគ្រូមិនមែនជាមនុស្សអស់ចាគ្រូគឺជាមនុស្សអស់ចាគ្រូជាអ្នកកសាងធនធានមនុស្សតែមេដឹកនាំជាអ្នកឆ្នៃធនធានមនុស្សឲ្យទៅជាមូលធនមនុស្សណាកន្លែងនេះខ្ញុំចង់បញ្ជាក់ឲ្យច្បាស់មើលមិនមែនគ្រូមិនសំខាន់ទេសម្រាប់ប្រជាជាតិមួយដែលអស់ចាយើងត្រូវការគ្រូតែយើងមិនអាចអត់អ្នកដឹកនាំបានទេមនុស្សដែលកើតមកគេហៅមនុស្សតែមនុស្សត្រូវកសាងខ្លួនឲ្យទៅជាធនធានមនុស្សណាស់ណាអ្នកកសាងធនធានមនុស្សគ្រូបើអត់គ្រូយើងអត់មានធនធានមនុស្សទេហើយក៏យើងមិនចោលឪពុកម្ដាយយើងដែរប៉ុន្តែគ្រាន់តែថាគ្រូជាអ្នកកសាងនៅមូលដ្ឋានគ្រឹះនៃសមត្ថភាពវិជ្ជាជីវៈឪពុកម្ដាយជាអ្នកកសាងនៅចំណេះដឹងទូទៅបាទប៉ុន្តែមេដឹកនាំជាអ្នកឆ្នៃធនធានមនុស្សឲ្យទៅជាមូលធនមនុស្សឥឡូវនេះខ្ញុំចង់ញែកឲ្យច្បាស់ចឹងបានសរុបនៅការខ្ញុំនៅតែបដិសេធថាប្រជាជាតិមួយដែលអស់ចាគឺត្រូវតែមានមេដឹកនាំដែលអស់ចាដាច់ខាតបាទពីព្រោះមេដឹកនាំដែលអស់ចាមិនត្រឹមតែធ្វើឲ្យប្រជាជាតិនឹងអស់ចាទេមេដឹកនាំដែលអស់ចាជ្រើសរើសបានគ្រូដែលអស់ចាទៅទៀតមេដឹកនាំដែលអស់ចាតម្រូវឲ្យប្រទេសនោះមានគ្រូអស់ចាបាទនេះគឺជាសារចុងក្រោយរបស់ខ្ញុំចាដូចបងបញ្ជាក់ជូនមិញថាជួបមកគ្រូមិនល្អតើយើងគួរចាត់ទុកជាឪពុកម្ដាយដែរឬអត់ចម្លើយស្រួលឆ្លើយទេមិនអាចចាត់ទុកគ្រូប្រភេទហ្នឹងជាឪពុកម្ដាយទេតែបើយើងមានមេដឹកនាំអស្ចារ្យប្រកាសជាយើងមានសិតតែគ្រូអស្ចារ្យប្រកាសជាយើងមានមូលធនដែលអស្ចារ្យហើយប្រជាជាតិយើងនឹងអស្ចារ្យបើនេះគឺជា logic របស់ទ្រឹស្ដីវិទ្យាសាស្ត្រដែលបានអញ្ចឹងខ្ញុំចង់ជម្រាបជូនថាយើងត្រូវមិនត្រូវទុកនៅអ្វីដូចខ្ញុំជម្រាបជូនមិនត្រូវទុកសារអ្វីដែលអវិជ្ជមានសម្រាប់យើងភ្នំមួយមិនអាចមានខ្លាពីរឥឡូវយើងនាំគ្នានិយាយភ្នំមួយមានខ្លាច្រើនបានភ្នំនឹងល្អយើងទៅមើលភ្នំមួយខ្លាមួយមើលមិនឃើញមកទៅមើលឃើញខ្លាច្រើនសបាយមើលឃើញសបាយមិនយើងដូរបានតាបាទពងមាន់កំជុលនឹងថ្មឥឡូវយើងប្រាប់វិញថាថ្មកំជុលនឹងពងមាន់នាំតែប្រឡាក់ទេយកពងមាន់មកតំតាំងលម្អវិញទៅភ្នុកថ្មនឹងរត់តែល្អតទៅទៀតបាទសូមអរគុណចៅវគ្គទី1បានបញ្ចប់សូមអរគុណអ្នកទាំងពីរដែលបានចូលរួមក្នុងការកសាងមូលធនមនុស្សសម្រាប់ជាតិយើងសូមឲ្យបេក្ខជនទាំងពីរចូលមកកណ្ដាលចាប់ដៃគ្នាលើកឡើងដើម្បីបង្ហាញពីនិមិត្តរូបនៃចាប់ដៃគ្នាលើកឡើងដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងដើម្បីភាពរីកចម្រើនដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ